អាយុកាន់តែច្រើននឹងកាន់តែយល់ថារឿងខ្លះសុខចិត្តស្ងាត់ស្ងៀមល្អជាងព្រោះនិយាយចេញទៅក៏គ្មានអ្វីប្រសើរឡើយជួនកាលមានតែការតែយ៉ាប់ជាងមុនទៀតផងហើយរឿងខ្លះគួរតែធ្វើស្ងៀមស្ងៀមកុំលោឡាមិនចំបាច់បង្ហាញអារម្មណ៍ឬយោបល់អ្វីច្រើនពេកនោះទេព្រោះវាមិនមានផលល្អដល់ខ្លួនយើងឡើយសប្បាយចិត្តក៏សប្បាយឲ្យល្មមល្មមខូចចិត្ត ក៏ខូចចិត្តល្មមល្មមអាយុកាន់តែច្រើនត្រូវប្រាសតិឲ្យកាន់តែច្រើនគិតគូរពិចារណាឲ្យល្អិតល្អន់គ្រប់រឿងមុននឹងនិយាយឬសម្រេចចិត្តធ្វើអ្វីមួយព្រោះមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែស្រឡាញ់ឬសរសើរយើងនោះទេផ្ទុយទៅវិញបើយើងភ្លេចខ្លួនធ្វើអ្វីមិនត្រូវនោះនឹងមានមនុស្សជាច្រើនចាំរិះគន់យើងពិភពលោកនេះមិនគួរឲ្យខ្លាចនោះទេប៉ុន្តែវាក៏មិនស្រស់ស្អាតដូចក្នុងប្រឡងលោកដែរ